มันปูยันโยมต้องเอาคะแนนปูเหล่านี้ทำไมจมูกลุ่มจ้าเฮยสมัยจากกรมการเงี้ยพอต่อปีจันปีพนุรมสายสอบเมาเฮยกบาลผลัดวิดีโอโจรุงพนุรมสายสอบเฮยก็ในเยี่ยงอารมณ์ได้บานโจเตอร์ตัวสนานในขนมพนุรมสายสอบเฮยยันโยมเหล่านี้จันวิดีโอที่ใบมูทิตเตะตัวหนึ่งพรมสายสอดดัดได้ในเยื่อยมปีดำหน้าสวายโรละอังพรมสายสอดอย่างเดียวสำหรับเนี่ยสควอลวิจารณ์ไอสูลสำหรับบัตมาเมอร์เมฟเนี่ยนักบัตบองคลาสมาเกตาให้ชื่อในตำแหน่งสควอลลงจ้ะกันนะจังบาลกาเมอร์เมฟตรายคลาสตรายคลาสบาร์นี่จะลำพลอยปีบิดองไอทักน้องวิดีโอนี่ธรรมะដាក់ឈ្មោះឲ្យថាជាវីដេអូដែលនិយាយអំពីការផ្សងព្រេងដើររួលអាងសៃសក់ដែលបានជួបរបស់ពិតឥឡូវការជួបរបស់ពិតនេះវាមានជួបដែលឡាយពីគ្នាលោកម្ចាស់គ្នាជួបផ្សេងអាត្មាជួបផ្សេងណែកូនសិស្សគ្នាជួបផ្សេងឥឡូវសួរកូនសិស្សមុនសិនបានជួបរបស់ពិតអីខ្លះដែលធ្វើដំណើរមកមើលនិយាយពាក្យអារម្មណ៍ដែលរំរោឃើញលអាងសៃសក់នេះយើងឆ្លងកាត់មិនខ្លះញយអារម្មណ៍បន្តិចមើលឲ្យបងប្អូនបានទស្សនាបានដឹងហ្នឹងណាកណាមុននឹងធ្វើដំណើរមករកទីតាំងឡាងរំសាយសក់ហ្នឹងគឺពិបាកសួរគេគ្រប់ច្រកលហោរហូតដល់គេចង្អុលសួរគេថាពិសេសគឺសួរអ្នកខ្វៀកគោយហីអពតគាត់ដឹងថាដល់ឡាងអីគាត់ភ្នំអីគាត់នេះគាត់ប្រាប់ទេហ្នឹងហើយប៉ុន្តែចេះតែច្អល់ទៅសួរថាភ្នំនោះជិះឡានមកតាមផ្លូវសួរថាភ្នំនោះភ្នំអីគាត់ថាអត់មែនភ្នំអីទេសួរថានៅភ្នំនោះមានឡាងអត់កណាសួរអញ្ចឹងហ៎ហើយគាត់ថាឆ្លើយថាមានប៉ុន្តែនៅខ្ពស់បន្តិចដល់ពេលរំពឹងថាមានឡាងបានថតហើយដល់ពេលជាក់ស្ដែងជិះឡានមកចេះមកតាមគាត់ចង្អុលហ្នឹងឯងជិះមកជួបភ្នំបណ្ដលចេញភ្នំបណ្ដលវិញអីប៉ាអឺអីថាអស់សំណើចក៏ពិតភ្នំបណ្ដលហ្នឹងគឺមកឡើងរាប់រយដងហើយប៉ុន្តែនៅស្លាំងកាំងណាថាអត់ដឹងថាភ្នំបណ្ដលជិះឡើងចោកបុកភ្នំហីដល់ប៉ាអឺឃើញណូរីផ្លូវតែផ្លូវណូរីមិនថាភ្នំបណ្ដលអីអ្នកប្រាប់ទៀតសោតគាត់កែប្រាប់គាត់កែប្រាប់ទៀតថាសួរគាត់មិនប្រាប់ថាភ្នំបណ្ដនប្រយទៅគាត់ថាហ្នឹងហើយស្រួលយើងបកទៅក្រោយហើយគាត់ចោលថាភ្នំនោះខ្ពស់ហើយសួរថាគាត់មានលអាងអត់មានប៉ុន្តែលអាងហ្នឹងទៅខ្ពស់បន្តិចហើយយើងចង់ឃើញលអាងហ្នឹងចង់ដឹងលអាងហ្នឹងបន្តិចហ្នឹងដល់ណាដល់ជីកមកដល់ភ្នំបណ្ដនភ្នំបណ្ដនសោះវាមានចឹងទៀតគេអស់សំណើចមែនតើហ្នឹងអាយ៉ាជួបរបស់ពិតទេរ៉ាញោមសំបីតែនិយាយនេះកាមេរ៉ាបាស់ជើងមួយហើយជួបរបស់ពិតទេរ៉ាលោកម្ចាស់អូញោមមែនដល់សម័យយាយមិនទេមិនតែជួបរបស់ពិតតាំងពីនេះដល់ពេលឥឡូវនេះកាមេរ៉ាបាស់ជើងមួយណែជួបរបស់ពិតទេរ៉ាបងអញ្ចឹងបាននៅឃើញរមរោឃើញលាងសាយសក់នេះដើររោញោមដើររោឲ្យទៅសួរនេះអាត្មានេះមិនបាននេះឲ្យកូនសិស្សនេះដើរទៅសួរហើយកូនសិស្សទៅសួរសួរថានៅភ្នំនេះមានលអាងអត់កូនកែអ្នកវាកូនប្រាប់ថាមានលអាងដល់អាងខ្ពស់ហ្នឹងទៅជីកទៅជីកមកទៅដល់ភ្នំបណ្ដនហ្នឹងហើយគាត់អង្គុយហោះចិត្តកូនគាត់អាចាញ់បោកណាខ្ញុំងុំអាចាញ់បោកក្មេងខ្វៀលកូននេះតានេះនៅរឿងមួយទៀតនៅរឿងត្រឡប់មកវិញហ៎ត្រឡប់មកវិញសួរគាត់ភាសាទៀតដល់ពេលត្រឡប់មកវិញសួរគាត់ភាសាទៀតសួរថាតើផ្លូវនេះទៅណាតើគាត់ថាគាត់ថាទៅកន្លែងគេជីកដីគាត់កន្លែងដីជីកដីគាត់ថាគាត់ខ្ញុំកណាសួរនងទៀតតើតើផ្លូវណាទៅលាងរំសាយសក់គាត់ថាទៅតាមផ្លូវហ្នឹងហើយប៉ុន្តែទៅផ្លូវហ្នឹងទៅដល់កន្លែងគេកាយដីបណ្ដោយតែអញ្ចឹងយើងចេះជីកមកអត់ដឹងថាផ្លូវណាទៅលាងរំសាយសក់ឯណាហើយចាញ់បុកគាត់ពីរដងនិយាយរួមកន្លែងគេជីកដីនេះខ្ញុំអាចមើលទេសភាពខែក្រោយថ្មគង់នេះបានកន្លែងនេះតាមប្រសាសរបស់អ្នកស្រុកនៃភូមិនេះគេថាកន្លែងនេះគេជីកថ្មដើម្បីយកទៅធ្វើភ្នំអញ្ចឹងណាញោមហើយមានទឹកមានឯសាននៅកន្លែងនេះមែនទែនទៅមិនយ៉ាងដែរទេសភាពហ្នឹងណាហើយអញ្ចឹងបានថាជួបរបស់ពិតហើយវាសំខាន់នោះ
ចាញ់បោកម្ដងហើយម្ដងទៀតហើយសំនួរកូនសោះសួរមិនធម្មតាណាញោមមិនសួរដល់អាត្មាសួរណាគាត់សួរសិតថាតើនៅខ្វះតាសញ្ញាសួរមួយទៀតប្រយោគបើហើយសិតថាតើផ្លូវនេះទៅណាហើយសំនួរសួរអ្នកចេះដឹងសួរមិនធម្មតាទេអឺនឹងកូនសោះគាត់ជួររបស់ពិតមួយឥឡូវលោកម្ចាស់ឥឡូវទី2ដំណើរទី2គឺមកដល់អាត្មាផ្ទាល់មកដល់អាត្មាផ្ទាល់មកដល់នឹងមុខខ្លោងទ្វារហ្នឹងណាញោមនៅដល់មុខខ្លោងទ្វារហ្នឹងឃើញតែបងមួយនោះគាត់អាយុប្រហែលបងហ៎គាត់កំពុងតែអោនរើសទឹកសុទ្ធហើយអាត្មាក៏ចោះទៅសួរគាត់អាត្មាសួរថាបងនេះហ៎វត្តសៃសក់គាត់ឆ្លើយគាត់អត់ឆ្លើយគាត់ទៅអេអេអត់និយាយមកគាត់មកសតុះមិនដឹងថាគាត់មនុស្សបកលចរិតសំខាន់ចេះសំខាន់ថាសួរគាត់ថានៅនេះផ្ទះអរេអានឹងទី2អានឹងទី3ណាអានឹងទី3ម្ចាស់ទី3កណាណាកណាទីកណាទី2ដែរទៅដល់វត្តហ្នឹងហើយជួបហ្នឹងបានសួរទៅសន្តានគ្នាមកសតុះមិនដឹងថាគាត់មនុស្សបកលចរិតហើយចូលទៅដល់ក្នុងវត្តហ្នឹងណែលោកម្ចាស់ផ្ទាល់នេះលោកម្ចាស់ដាញ់ស្ដីមកទៅសួរគេថាម៉េចមិញសួរគេថាញោមនេះផ្ទះឬមួយក៏គាត់លោកសួរគាត់គាត់ធ្វើហ្នឹងហ្នឹងគាត់មិនសូវស្មារតីគាត់មិនសូវនេះណាគាត់ថាដញ្ញអាត្មាទៅមើលខ្លោងទ្វារមកអាត្មាកែបាបច្ចាក្រោយពីចូលភពងាត់មិញមិញចូលភពងាត់ណាចូលរូងភ្នំមិនឈឹងឥឡូវចេញពន្លឺថ្ងៃវិញហើយអាកាសធាតុទៅជែកហើយខ្ចូលមិញមានអារម្មណ៍ថាភ័យព្រួយព្រួយខ្លាំងណាឥឡូវមានអារម្មណ៍ថាធូរវិញញញឹមសាតែគួយកន្លែងអាកាសធាតុល្អបងណាអឺចឹងបានលោកម្ចាស់ជួររបស់ពិតដែរលោកទៅសួរគាត់នឹងអាចថាស្មារតីគាត់មែនតើនឹងស្មារតោះមួយថ្ងៃនេះដល់សួរប៉ះតអ្នកស្មារតីមិនសូវល្អគាត់បញ្ជាក់ពីបិដងស្ដាប់ឬមិនក៏ស្ដាប់យើងយល់ទៅសារផ្លែចឹងហើយលោកសួរថាដោយសារតែវត្តនោះលបងចរោចរាស់គ្នាបើមើលទៅមិនដឹងអាណាផ្ទះអាណាគាត់ណាវត្តនឹងផ្ទះអ្នកស្រុកជាប់គ្នាទៅពេលចឹងយើងច្រឡំទៅគឺណាសួរគាត់ថាអានេះកត់ឬក៏វត្តកត់ឬក៏ទេអ្នកស្រុកប្រសងឬមើលទេអ្នកស្រុកគាត់ថាវត្តតែបំជឿឲ្យទៅមើលខ្លងទ្វារដូចអាថ្មទៅមើលខ្លងទ្វារទៅពេលចឹងអាថ្មកែហើយគាត់របៀបថាគាត់មើលយកដូចចម្លែកមកពីណាចឹងបានវីដេអូនេះអាថ្មដាក់ចំណងចែកឲ្យថាវីដេអូជួបរបស់ពិតមែនហើយសំបីតានិយាយមិញក៏កាមេរ៉ានឹងជួបរបស់ពិតដែរនោះខ្យល់បាស់ជើងមកចឹងបានអឺកន្លែងនេះអឺមកស្វាយរោលាងខ្សែសក់នេះអឺរំរោឃើញញាតិញោមថ្មរោតាំងពីម៉ោង2ណាតាំងពីម៉ោង2រំរោឃើញម៉ោង4រំរោឃើញអូរំរោឃើញម៉ោង4ជាងញោមហើយអឺផ្សារភ្ជាប់គ្នានៅទីនេះរិះសាឥឡូវថ្មអង្គុយនៅលើភ្នំហើយរៀងល្ងិតបន្តិចអឺតែអាកាសធាតុយើងនិយាយថាល្អផ្សារភ្ជាប់បច្ចុប្បន្ននេះជារដូវប្រាំងជារដូវប្រាំងហើយយើងឥឡូវនេះគឺនិយាយពីកម្ដៅគឺក្ដៅខ្លាំងណាស់ញាតិញោមពោះក្ដៅខ្លាំងប៉ុន្តែអ្វីដែលអាត្មាមកដល់ទីនេះអាត្មាសង្កេតឃើញថានៅពេលដែលមានទឹកមានឈើគឺអាកាសធាតុខុសពីយើងនៅនោះមែនទេម្ចាស់កណាគឺខុសពីយើងនៅនោះចឹងហើយចង់ជជែកថាដើមឈើគឺជាអាយុជីវិតរបស់យើងទាំងអស់គ្នាញាតិញោមវាមានអត្ថប្រយោជន៍ច្រើនណាស់អញ្ចឹងបានថាក្នុងវីដេអូនេះបានអាត្មាចង់ជជែកមួយទៀតអំពីអត្ថប្រយោជន៍ប្រៃឈើអំពីអត្ថប្រយោជន៍ដើមឈើអីណាព្រោះកាលណាយើងកាប់ឈើអស់យើងទន្ទ្រានប្រៃឈើអស់ទៅក្តៅញាតិញោមរងថ្ងៃនេះក្តៅពីមួយថ្ងៃទៅមួយថ្ងៃឡើងរហូតបើយើងនៅក្រុងវិញបើថាយើងប្រើកង្ហារមិនសិនតិចបើសិនដាច់តែមួយម៉ោងចប់ណាក្តៅខ្លាំងក្តៅតែបើយើងនៅនេះធម្មជាតិណាអត់បាច់ប្រើអត់អត់អីណាគឺខ្យល់អាកាសធាតុបរិសុទ្ធល្អញាតិញោមស្រួលមែនទែនអញ្ចឹងបានក្នុងវីដេអូនេះផ្សារភ្ជាប់គ្នាហ្នឹងក៏អាត្មាចង់និយាយថាអឺតែកាលណាយើងបំផ្លាញធម្មជាតិធម្មជាតិនឹងបំផ្លាញយើងវិញមែនទេចាគណាតែកាលណាយើងបំផ្លាញធម្មជាតិនឹងបំផ្លាញយើងវិញប្រសិនណាបើយើងមិនស្រឡាញ់ធម្មជាតិទេធម្មជាតិក៏មិនស្រឡាញ់យើងដែរ
យើងចេះតែបំផ្លាញអស់ទៅយើងចេះតែកាប់ចេះតែអីអស់ទៅក្តៅហ្នឹងញាតិញោមរាល់ថ្ងៃនេះមិនថាម៉េចយើងថាំងឥឡូវវាក្តៅអញ្ចឹងឯងថាមែនទេវាក្តៅប៉ុន្តែក្តៅនោះវាក្តៅចម្លែកពេកណាវាក្តៅចម្លែកពេកអញ្ចឹងបានថាវាមិនមែនជារឿងដែលចៃដន្យទេអញ្ចឹងណាវីដេអូនេះប៉ុណ្ណឹងទៅចុះក្រាន់តែចៃរំលែកញាតិញោមថាអាថ្មថ្ងៃនេះជួបរបស់ពិតណាជួបរបស់ពិតហើយដឹងតា3អ្នកក្រុមការងារនឹងមិនគ្រប់គ្រាន់ចង់ឲ្យញាតិញោមក្នុងវីដេអូនឹងបានដឹងដែរតាមពិតទៅមិនថាអូមិនបានលោកថតអីងឹតងឹតយប់យប់ចឹងតាមពិតទៅមិនថតយប់ចង់ថតល្ងាចអីទេញាតិញោមដោយសារតែចាស់ដោយសារតែយើងតម្រុំតែរោភ្នំឃើញណាគឺល្ងាចណាងឹតបាត់ដែរគណាគាត់ថាហើយផ្សារភ្ជាប់គ្នានេះផងដែរញាតិញោមវីដេអូក្រោយបើមានពេលអាត្មានឹងធ្វើវីដេអូមួយក្រុមការងារមកវីដេអូទៀតតកតងនឹងប្រធានបទក្រមប្រធានបទតម្លៃនៃប្រវត្តិសាស្ត្រឬក៏អាចសាកអាចជាសំណួរថាហេតុអីបានលោកសោះមិនមិនទៅអង្គុយរៀនធួសមាធិក្នុងកត់ទៅចាំបាច់ដើរស្រាវជ្រាវកន្លែងប្រវត្តិសាស្ត្រអីមានប្រយោជន៍អីចឹងណាតែចាំយើងវីដេអូក្រោយចុះដោយសារឥឡូវវារៀងល្ងាចហើយញាតិញោមអញ្ចឹងអរគុណសម្រាប់ការទស្សនានៅក្នុងវីដេអូនេះទាំងអស់គ្នាតកតងនឹងវីដេអូជួបរបស់ពិតនេះហើយយ៉ាងណាយើងនៅជួបគ្នានៅវីដេអូក្រោយបន្តទៀតណាអញ្ចឹងសូមអរគុណសម្រាប់កូនតើការទស្សនាទាំងអស់គ្នាបងអរគុណបងបានមកនេះទេបង